ហើយអូសោះឡើងហើយហើយគាត់ហើយសោះចូលក្រុមការងារហើយចូលរត់ចាយអត់តែណាប់ប៉ះទេអត់ដឹងអត់មកឆ្លងយ៉ាងយកទៅវីដេអូវីដេអូបាទប្រាប់ខ្លួនចំហើយថ្ងៃនេះបានតែគាត់យកយកទៅណាបើខាងយើងចង់ដុល្លារត្រីទៅធោតែអត់ស្គាល់ផ្លូវផងមិញវិញទៅដល់ហើយមកទៅស្អាតទៅដល់ទៅគូអាយញុំទាំងអស់គាត់ចង់ទៅវិញទៅផ្លូវទៅយើងគាត់បានដឹងទេគាត់ដើរទៅថងថ្ងៃនេះគឺសូមឲ្យញុំទាំងអស់ជាស្លាទាំងអស់គ្នាបងហើយបានទទួលទានបុណ្យកុសលរៀងរៀងខ្លួនណាបានហើយមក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 ចាំបានយូរបងអញ្ចឹងគឺក្នុងថ្ងៃនេះបុណ្យកុសលបានដឹកនាំវិញញុំដើម្បីយ៉ាងទៅជាបងប្អូនបុណ្យកុសលស្ដាប់មកជាទៀតនឹងនឹងអ្នកកាត់ពុទ្ធសាសនិកផងហើយយើងទាំងអស់បងប្អូនចាំថាមកមកបានបន្តនៅក្នុងសង្គមខ្មែរយើងនេះបាទបងប្អូនសូមអរគុណដល់អ្នកដែលបានជួយរួមគាំទ្រចឹងក៏បានបន្តថែមើលទៅដល់គ្រប់តាមគ្រប់មើល30,000 1,000 30,000 1,000ដល់ដល់ឥឡូវមកដល់គ្រប់មើលបាន3ហើយកានទៀតតែគុំទឹកសមើលបាទឡានអត់ស្មាប់តាមបាទធ្វើមិនបាទមានថាអីមិនកតោមាអញ្ចឹងហើយតែមានមួយម៉ាត់ទៀតបាទគាត់ជាមកទឹកងាប់ទៅទៀតបាទរត់បានបរិញ្ញាបត្របានបរិញ្ញាបត្របានមកដាក់អស់ដល់តែតាំងរត់ទៅ